ខ្ញុំបាទសូមវិសុំគ្រប់ជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងយកផលិតផលមកថ្មីគឺក្បាច់លោកលាក់វិតមុនចង់នឹងថាតាលោកលាក់នេះមានភាពអស្ចារ្យយ៉ាងណាទៅមើលវីដេអូដែលខ្ញុំសម្ដែងផ្ទាល់ទាំងអស់គ្នាសូមទស្សនាទាំងអស់គ្នាជាមួយនឹងក្បាច់ក្របលោកលាក់វិតមុនពេលនេះលើតុកនេះគឺមានជាមួយនឹងកញ្ចក់មួយកញ្ចក់នេះគឺអាចឆ្លោះមុខបានធម្មតាណាជាមួយនឹងក្របលោកលាក់ពណ៌ខ្មៅមួយដូចគ្នាដែរគឺក្របលោកលាក់នេះអ្នកទាំងអស់គ្នាបានឃើញហើយគឺវាពណ៌ខ្មៅពេលដែលយើងដាក់ក្នុងកញ្ចក់គឺវាផ្លាតចេញរូបរាងរបស់វាក៏ពណ៌ខ្មៅដូចគ្នាឧទាហរណ៍មកលេខ6លេខ4លេខ1លេខ3គឺផ្លាតលើកញ្ចក់នេះគឺពណ៌ខ្មៅដូចគ្នាតែម្ដងខ្ញុំនឹងធ្វើឲ្យក្របលោកលាក់នេះបាត់ពណ៌តែម្ដងមើលទាំងអស់គ្នាណាខ្ញុំប្លុកបែបនេះសុំសម្លឹងទៅលើកញ្ចក់គឺកញ្ចក់នេះគឺបានបាត់ពណ៌ក្របលោកលាក់ពណ៌ខ្មៅតែម្ដងគេឃើញហើយគឺមានតែរូបរាងដើមទេពណ៌ខ្មៅប៉ុន្តែកញ្ចក់គឺបាត់ពណ៌តែម្ដងអ្វីដែលអស្ចារ្យជាងនឹងទៀតសូមមើលបន្តនេះខ្ញុំនឹងធ្វើឲ្យពណ៌រត់ចូលក្នុងកញ្ចក់វិញក្របលាក់អត់ពណ៌រត់ឡើងលើវិញ1 2 3បាទពេលនេះគឺក្របលាក់អត់ពណ៌ក៏បានឡើងលើពណ៌បានរត់ចូលក្នុងកញ្ចក់វិញតែម្ដងយើងអាចបើវល់បានអ្នកទាំងអស់គ្នាឃើញហើយប៉ុន្តែវាក៏អាចខាត់ជារូបរាងដើមរបស់វាបានដែរនឹងចុងក្រោយអ្នកទាំងអស់គ្នានឹងនឹកស្មានមិនដល់ជាមួយនឹងក្បាច់នេះខាងលើមានពណ៌ពណ៌ខ្មៅខាងក្រោមគឺផ្លាតមកវិញគឺបាត់ពណ៌តែម្ដងមើលទាំងអស់គ្នាជាមួយនឹងក្បាច់នេះគឺវាមានក្របលោកលាក់ពីរតែម្ដងគឺមួយអត់ពណ៌មួយទៀតមានពណ៌អូខេអ្នកទាំងអស់គ្នាបានទស្សនាជាមួយនឹងក្បាច់ក្របលោកលាក់វិតមុននេះហើយក្របលោកលាក់វិតមុននេះគឺលយមែនតើពេលដែលលោកអ្នកជឿទៅនឹងទទួលបានជាមួយនឹងឧបករណ៍របស់វាមានកញ្ចក់ហើយមានក្របលោកលាក់តែម្ដងហើយក្បាច់នេះងាយស្រួលក្នុងការលេងមែនតើហើយយើងអាចលេងគ្រប់ទីកន្លែងបាទសម្រាប់បងប្អូនទាំងគ្នាចង់សម្ដែងជូនពុកម៉ែបងប្អូនជួបជុំមិត្តភ័ក្តិឬក៏គ្រួសារញ៉ាំអីលេងជប់លៀងគឺអាចលេងជាមួយនឹងក្បាច់នេះបានគឺសប្បាយមែនទែនសូមអញ្ជើញមកជឿទាំងអស់គ្នាជាមួយនឹងហាងរបស់ខ្ញុំបាទអរគុណច្រើនសូមជម្រាបលាបាយបាយ